យន្តហោះចម្បាំង F-16 អាចនឹងមកដល់អ៊ុយក្រែននៅក្នុងខែឧសភាឆ្នាំ2024នេះនៅខណៈពេលដែលរុស្ស៊ីនៅវិញបានបង្ខំឱ្យជាការទិញយន្តបន្ថែមដើម្បីធ្វើសង្គ្រាមនៅអ៊ុយក្រែនព័ត៌មានពាក់ព័ន្ធជាមួយនឹងការទទួលបានយន្តហោះចម្បាំងដ៏ទំនើប F-16 សម្រាប់អ៊ុយក្រែននេះគឺត្រូវបានចេញផ្សាយដោយកាសែត RT របស់ប្រទេសរុស្ស៊ីនៅថ្ងៃទី1ខែឧសភាឆ្នាំ2024ហើយព័ត៌មាននេះចេញពីមន្ត្រីយោធាចាំងខ្ពស់ម្នាក់ដែលជាអ្នកនាំពាក្យរបស់កងតាវអាកាសរបស់ប្រទេសអ៊ុយក្រែនដែលមានឈ្មោះថា Ilya Elas ដោយគាត់បានលើកឡើងថាទីក្រុងគីវនឹងអាចទទួលបានយន្តហោះចម្បាំង F-16 នៅក្នុងដើមខែឧសភាឆ្នាំនេះយ៉ាងណាក៏ដោយអ្នកនាំពាក្យកងតាវអាកាសអ៊ុយក្រែនរូបនេះបានបន្តទៀតថាអ៊ុយក្រែនមិនទាន់រំពឹងខ្ពស់ពេកនោះទេពីព្រោះថាការលើកការបដិឆេទអំពីការផ្ដល់យន្តហោះចម្បាំងនេះធ្លាប់បានធ្វើជាច្រើនលើកច្រើនសារមកហើយចាប់តាំងពីសង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីបានផ្ទុះឡើងអ្វីដែលទីក្រុងគីវចង់បានបំផុតនោះគឺប្រព័ន្ធការពារដែនអាកាសហើយនិងយន្តហោះចម្បាំងដែលមានដូចជា F-16 នេះគឺជាមូលហេតុមួយដែលសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសនៅអឺរ៉ុបផ្សេងទៀតបានបង្កើតក្រុមចម្រុះអន្តរជាតិមួយនៅក្នុងការជួយពង្រឹងយន្តហោះចម្បាំង F-16 ទៅដល់អ៊ុយក្រែនសហរដ្ឋអាមេរិកដែលជាអ្នកផលិតយន្តហោះចម្បាំង F-16 បានផ្ដល់ការយល់ព្រមចំពោះប្រទេសទី3ដើម្បីពង្រឹងយន្តហោះចម្បាំងនេះទៅដល់ប្រទេសអ៊ុយក្រែនមិនតែប៉ុណ្ណោះអាមេរិកក៏បានទទួលឲ្យភីឡុតរបស់អ៊ុយក្រែនដើម្បីវឹកវើការប្រើប្រាស់យន្តហោះចម្បាំងនេះនៅក្នុងទឹកដីរបស់ខ្លួននិងនៅក្នុងទឹកដីប្រទេសដាណម៉ាកផងដែរចំពោះប្រធានអង្គការ NATO គឺលោក Jens Stoltenberg មានការយល់ឃើញថា F-16 នេះវាអាចបង្កើនសមត្ថភាពកងទ័ពរបស់ប្រទេសអ៊ុយក្រែនក៏ប៉ុន្តែវាមិនអាចផ្លាស់ប្ដូរស្ថានភាពទាំងស្រុងនៃសង្គ្រាមនេះបានទេរីឯចំពោះមេដឹកនាំរបស់ប្រទេសរុស្ស៊ី Vladimir Putin វិញបានលើកឡើងថា F-16 នេះប្រសិនបើមកដល់ប្រទេសអ៊ុយក្រែនវានឹងក្លាយទៅជាគោលដៅនៃការកំទេចរបស់ប្រទេសរុស្ស៊ីគឺដូចជាការកំទេចសពេពុលផ្សេងៗទៀតរបស់បណ្ដាប្រទេសលោកខាងលិចដែលផ្ដល់ទៅឲ្យអ៊ុយក្រែនអ្វីដែលកាន់តែគ្រោះថ្នាក់នោះប្រសិនបើពីឡុតរបស់អ៊ុយក្រែនបាំងចំណោះនេះចាក់ចេញពីប្រទេសអ៊ុយក្រែនមិនថាជានៅប្រទេសណាមួយនោះទេប្រទេសរុស្ស៊ីមានសិទ្ធិនៅក្នុងការបាញ់កំទេចចំណោះនេះដោយស្របច្បាប់មិនតែប៉ុណ្ណោះលោកក៏បានអះអាងផងដែរថាជនហោះចម្បាំង F-16 នេះនឹងធ្វើឲ្យសង្គ្រាមនៅអ៊ុយក្រែនរាលដាលកាន់តែធំអាចនឹងក្លាយទៅជាសង្គ្រាមលោកហើយអ្វីពីព្រោះថាជនហោះចម្បាំង F-16 នេះគឺជាប្រភេទជនហោះចម្បាំងដែលអាចបំពាក់នៅក្បាលគ្រាប់នុយក្លេអ៊ែរនៅក្នុងពេលដែលយន្តហោះចម្បាំង F-16 កាន់តែខិតជិតចូលមកដល់ប្រទេសអ៊ុយក្រែនរដ្ឋមន្ត្រីការពារជាតិរបស់ប្រទេសរុស្ស៊ីនោះបានបង្ខំបញ្ជាឲ្យទិញអាវុធបន្ថែមសម្រាប់ការធ្វើសង្គ្រាមនៅអ៊ុយក្រែនបន្ទាប់ពីសហភាពអាមេរិកបានអនុម័តកញ្ចប់ថវិកាយោធាដែលមានចំនួនទឹកប្រាក់ប្រហែលជា $61,000,000អាមេរិករុស្ស៊ីបានមើលឃើញថាសង្គ្រាមនៅអ៊ុយក្រែននឹងកាន់តែមានភាពក្តៅគគុកឡើងជាពិសេសនោះគឺនៅក្នុងចុងឆ្នាំនេះហើយនិងនៅក្នុងដើមឆ្នាំក្រោយដូច្នេះហើយទាំងរុស្ស៊ីនិងអ៊ុយក្រែនមានផែនការនៅក្នុងការកេណ្ឌកងទ័ពបន្ថែមនិងទិញអាវុធបន្ថែមសម្រាប់ការធ្វើសង្គ្រាមដើម្បីឈ្នះរាជនៃខ្លួនសូមបញ្ជាក់ថានៅក្នុងពេលដែលកងទ័ពអ៊ុយក្រែនកំពុងតែមានការពិបាកនិងបន្តខ្លាំងទៅលើការខ្វះខាតអាវុធនោះកងទ័ពរុស្ស៊ីទទួលបានជ័យជំនះជាបន្តបន្ទាប់ជាក់ស្ដែងនៅក្នុងសប្តាហ៍មុនកងទ័ពរបស់រុស្ស៊ីបានដកចេញពីសមរភូមិជុំមុខចំនួន3រដ្ឋមន្ត្រីការពារជាតិរបស់ប្រទេសរុស្ស៊ីលូស៊ីគេសូគូនៅក្នុងការប្រជុំជាមួយនឹងមេតបធំៗបានលើកឡើងថាដើម្បីរក្សាល្បឿននៅក្នុងការវាយលុកនិងជ័យជំនះយើងត្រូវតែបង្កើននូវគុណភាពនិងបរិមាណនៃសពេពុទ្ធសឹករបស់យើងនៅក្នុងសង្គ្រាមអ៊ុយក្រែនគូក៏សម្គាល់ថាក្រៅពីយន្តហោះចម្បាំង N16 អ្វីដែលរុស្ស៊ីមានការប្រយុទ្ធប្រឆាំងផងដែរនោះគឺប្រព័ន្ធការពារដែនអាកាស Patriot ដែលលោកជូបៃដិនបានសន្យាជាមួយនឹងលោកវ៉ូឌីមៀសេលេនស្គីថានឹងបញ្ជូនប្រព័ន្ធការពារដែនអាកាសនេះទៅអ៊ុយក្រែនផងដែររីឯលោកវ៉ូឌីមៀសេលេនស្គីបានស្នើសុំឲ្យអាមេរិកជួយអ៊ុយក្រែននៅក្នុងរយៈពេល10ឆ្នាំហើយស្នើសុំប្រព័ន្ធការពារដែនអាកាសនេះចំនួន7គ្រឿងបន្ថែមទៀត
វីដេអូនេះនាំមកជូនដោយវាបណ្ដំដាល Breakout of Comfort Zone បង្រៀនដោយអគ្គនាយកជាតិទាំងហួររយៈពេល3ថ្ងៃតាមកម្មវិធី Zoom Meeting ពីថ្ងៃទី3ដល់ថ្ងៃទី5ខែឧសភាឆ្នាំ2024ពីម៉ោង7កន្លះល្ងាចរហូតដល់ម៉ោង11យប់សូមរំលងឡើងចុះឈ្មោះតាម Telegram ដែលមានដាក់ជូននៅក្នុង Caption នៃវីដេអូពីព្រោះសេការកម្មទទួលយកត្រឹមតែ100នាក់តែប៉ុណ្ណោះ